បាទសូមបងប្អូនអរគ្នាបាទខ្ញុំជាម្ចាស់កសិដ្ឋានម៉ានិកាចិញ្ចឹមក៏ដូចជាភ្ញាស់មន់ស្រែបាទមានអាស័យដ្ឋាននៅខាងភូមិទលុនឃុំទលុនសុកស្អាងខេត្តកណ្ដាលបងប្អូនបាទហើយមួយទៀតក៏សូមធ្វើការអរគុណចំពោះបងប្អូនទាំងអស់គ្នាដែលតែងតែតែងតែតាមដាននិងគាំទ្ររាល់វីដេអូរបស់ខ្ញុំកន្លងមកបងប្អូនទាំង page ក៏ដូចជា channel YouTube ម៉ានិកាចិញ្ចឹមក៏ដូចជាភ្ញាស់មន់ស្រែបងប្អូនបាទសូមបងប្អូនឲ្យថ្មីថ្មីហ្នឹងសូមបងប្អូនជួយ like ក៏ដូចជា follow page ឲ្យបានច្រើនជាបន្តទៀតអញ្ចឹងបងប្អូនដើម្បីយើងបាននៅជាមួយគ្នាខ្ញុំនឹងបន្តធ្វើការចែករំលែកចំណេះដឹងពាក់ព័ន្ធនឹងការចិញ្ចឹមមាន់ស្រែជាបន្តបន្ទាប់ទៅទៀតអញ្ចឹងបងប្អូនបាទបាទសូមជម្រាបប្រាប់បងប្អូនមួយដែរថានៅខាងក្រោយខ្នងខ្ញុំនេះសុទ្ធសឹងតែជាមេបាពូជទាំងអស់បងប្អូនបាទខ្ញុំបន្តជ្រើសរើសទុកជាបន្តបន្តបងប្អូនបាទពាក់ព័ន្ធនឹងការចិញ្ចឹមមាន់ស្រែយើងនេះដើម្បីឲ្យមានផលល្អក៏ដូចជាមានចំណូលចូលលក្ខណៈអវិលជុំបងប្អូនយើងត្រូវតែចេះរៀបចំផែនការផលិតបងប្អូនឲ្យបានវែងឆ្ងាយបាទមិនថាមាន់សាច់ឬមួយក៏មេបាពូជបងប្អូនយើងត្រូវតែចេះផលិតឲ្យមានលក់លក្ខណៈអវិលជុំបងប្អូនទើបយើងធ្វើការបានទាញចំណូលលក្ខណៈជាវិលជុំដែរអញ្ចឹងបងប្អូនបាទហើយបើសិនជាយើងមួយខែមានមួយខែអត់មួយខែមានខែអត់យើងពិបាកនឹងចាប់ម៉ួយបងប្អូនព្រោះថាម៉ួយគេត្រូវការមានលក់លក្ខណៈជាបន្តបន្ទាប់អឺដូចសម័យបច្ចុប្បន្ននេះបងប្អូនទីផ្សារមន់ស្រែល្អមែនតើនៅតែទៀមទាបងប្អូនដែលជាកសិករហ្នឹងរៀបចំការផលិតឲ្យមានលក្ខណៈជាបន្តបន្ទាប់អញ្ចឹងបងប្អូនបាទហើយមួយទៀតចំពោះបងប្អូនដែលថ្មីថ្មីបងប្អូនត្រូវតែចេះជ្រើសរើសពូជបងប្អូនបងប្អូនសង្កេតមើលក្នុងកសិដ្ឋានណាមួយដែលគាត់ចិញ្ចឹមលក្ខណៈបច្ចេកទេសត្រឹមត្រូវពូជមន់ល្អប្រភេទមន់ស្រែសុទ្ធ100%អញ្ចឹងបងប្អូនទើបយើងយកចិញ្ចឹមមកបានផលល្អយើងងាយស្រួលក្នុងលក់នៅក្នុងទីផ្សារអញ្ចឹងបងប្អូនបាទបាទអរគុណបងប្អូនទាំងអស់គ្នាជាចុងក្រោយសូមគោរពជូនពរបងប្អូនសុខសប្បាយនិងសំណាងល្អបាទបាទសូមបងប្អូនទាំងគ្នាបាទថ្ងៃនេះខ្ញុំធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាពីមេបាពូជរបស់ខ្ញុំបងប្អូនបាទមេបាពូជនេះដែរវាមេបាពូជអឺថ្មីបងបងប្អូនមេបាពូជដែលខ្ញុំធ្វើការបំរុងទុកឡើងធ្វើជាមេបាពូជបន្តវេននៅថ្ងៃក្រោយបងប្អូនបាទសូមនិយាយប្រាប់បងប្អូនដែរបច្ចុប្បន្ននេះខ្ញុំមានមេបាពូជចំនួន300គ្រាប់បងប្អូនទាំងថ្មីទាំងចាស់មេបាពូជនេះខ្ញុំទុកមួយវ៉ុលទៀតបាន100គ្រាប់បងប្អូនបាទដើម្បីបំពេញតម្រូវការទីផ្សារដោយសារទីផ្សារបច្ចុប្បន្ននេះខ្វះកូនច្រើនបងប្អូនហើយដូចមានបងប្អូនជាកសិករហ្នឹងគាត់ធ្វើការតំណាក់តំណងមកកំងកូនមន់ច្រើនអញ្ចឹងណាអូបច្ចុប្បន្ននេះខាងខ្ញុំទទួលកក់គេហ្នឹងទៅដល់ខែ5ហើយបងប្អូនបាទដើមខែ5ហើយចន្លោះថ្ងៃ10ខែ5បានតនេបាទបាទនៅវីដេអូមុនខ្ញុំបានធ្វើការចែករំលែកបងប្អូនទាំងអស់គ្នាច្រើនហើយពាក់ព័ន្ធនឹងការចិញ្ចឹមមាន់ស្រែហ្នឹងដើម្បីឲ្យបានផលល្អយើងត្រូវតែដឹងក៏ដូចជាអនុវត្តទាំង5 6ចំណុចដែលខ្ញុំទីទៀតខ្ញុំធ្វើការចែករំលែកបងប្អូនទាំងអស់គ្នាបាទទី1ពាក់ព័ន្ធនឹងរោងបងប្អូនយើងត្រូវតែមានរោងបាទរោងហើយពូជទៀតពូជហ្នឹងពូជដែលល្អដែលប្រភេទមន់ស្រែសុទ្ធហើយពូជដែលល្អពូជដែលយើងធ្វើអាសាំងបានត្រឹមត្រូវបងប្អូនបាទពូជហើយចំណីពាក់ព័ន្ធនឹងចំណីក៏សំខាន់ដែរបងប្អូនបាទចំណីទឹកវ៉ាក់សាំងថ្នាំការពារនិងជីវសុវត្ថិភាពអឺនៅវីដេអូក្រោយៗខ្ញុំនឹងធ្វើការចែករំលែកបងប្អូនទាំងអស់គ្នាព្រោះថាមកកញ្ចប់ការចិញ្ចឹមមាន់ស្រែហ្នឹងយើងមិនអាចខ្វះចំណុចណាបានចំណុចណាមួយបានទេបងប្អូនបាទយើងត្រូវតែអនុវត្តទៅទាំងព្រមណាបាទបាទសួរបងប្អូនអរគ្នាបាទថ្ងៃដែរខ្ញុំជូនបងប្អូនទាំងអស់គ្នាមួយចំណុចទៀតពាក់ព័ន្ធនឹងការថែទាំកូនមាន់ណាបងប្អូនដើម្បីថែទាំកូនមាន់យើងឲ្យបានល្អនោះវាមានកត្តារួមផ្សំជាច្រើនបងប្អូនបាទថ្ងៃនេះខ្ញុំសូមជូនបងប្អូនទាំងអស់គ្នាមួយចំណុចទៀតពាក់ព័ន្ធនឹងការជ្រើសរើសកូនមាន់បងប្អូនបងប្អូនគួរតែជ្រើសកូនមាន់ដែលមានសុខភាពល្អជៀសវាងកូនមាន់កាយសម្បទាមិនគ្រប់គ្រាន់ឬមួយកូនមាន់ញាស់មិនស្អាតមានសភាពជាប់ផ្សិតកូនមាន់ដែលខ្សោយពេកពាក់ព័ន្ធនឹងទូភ្ញាស់កាលណាញាស់មកយូរយើងធ្វើការជួយបកជួយហែកវាហ្នឹងបងប្អូនកូនមាន់ញាស់មកគឺអត់សូវមានកម្លាំងទេបងប្អូនបើសិនជាបងប្អូនកង្វះការថែទាំបានល្អគឺកូនមាន់ខ្សោយគឺមានបញ្ហាតែម្ដងបងប្អូនហើយកូនមាន់ណា1 2 3ហ្នឹងណាកាលណាមានបញ្ហាហើយអាផ្សេងហ្នឹងវាទៅចឹកស៊ីបណ្ដាលឲ្យឆ្លងមេរោគបងប្អូនកូនមាន់ដែលជាប់សិតយកមកតេនតាយហ្នឹងយល់ល្អបងប្អូនដកចេញទៅកុំស្ដាយភេទកូនមាន់ដែលមានបញ្ហាជាប់សិតហើមពោះអីហ្នឹងព្រោះថាទុកទៅជាភ្នាក់ងារចម្លងដល់កូនមាន់ផ្សេងផ្សេងទៀតបងប្អូនបាទបាទនេះបងប្អូនអរគ្នាបាទចំពោះមេបាពូជបងប្អូនយើងត្រូវតែចេះស្រឡាញ់យកធម្មតាមេ100ក៏ដូចជា200អញ្ចឹងយើងមិនអាចយកយកបានទាំងអស់ទេបងប្អូនយើងស្រឡាញ់យកមេស្អាតស្អាតលេខ1ដើម្បីសម្រាប់ឡើងទៅធ្វើជាមេពូជបងប្អូនបាក៏ដូចគ្នាដែរក្នុងចំណោមបា 50 60ក្បាលយើងស្រេចយកបានតែ10ទៅ15ក្បាលទេបងប្អូនយើងជ្រើសរើសយកមៀតនិងដងខ្លួនដងខ្លួនវែងវែងអញ្ចឹងបងប្អូនហើយជើងពណ៌មៀតវែងវែងអញ្ចឹងបងប្អូនបាទពុកឡើងក្រហមអញ្ចឹងបានបញ្ជាក់ថាមាន់យើងមានសុខភាពល្អក្នុងការថែទាំមានបាពូជសម្រាងយើងមិនមែនសម្រាងម្ដងបងប្អូនយើងសម្រាង3ដងចំពោះបទពិសោធន៍របស់ខ្ញុំចាប់ពីត្រឹមអាយុចាប់ដើមពីអាយុ3ខែ3ខែកន្លះហ្នឹងយើងចាប់ដើមស្លេចយកបងប្អូនយើងយកមេស្អាតស្អាតបងប្អូនបាទអូគីឡូធំធំទើបថ្ងៃក្រោយមកយើងបានកូនមកគឺវាគីឡូធំធំឲ្យស្វ័យប្រវត្តិចឹងតែម្ដងបងប្អូនបាទដែរជាសកម្មភាពខ្ញុំធ្វើការស្លេចមេបាពូជយកទៅដាក់ក្នុងទ្រុង1000ណាបងប្អូនដើម្បីថ្ងៃក្រោយទៅផ្ដល់ចំណីមេពងបំរុងឡើងទៅជាមេបាពូជបងប្អូនបាទអឺយីទូទៅខ្ញុំធ្វើការផ្ដល់ចំណីមេពងហ្នឹងចន្លោះពីអាយុ17ទៅ18សប្តាហ៍យើងចាប់ដើមផ្ដល់ចំណីមេពងក៏ប៉ុន្តែបើសិនជាមេយើងអត់ធ្លាក់ពងអញ្ចឹងក៏យើងមិនអាចឲ្យស៊ីចំណីពងហ្នឹងសុទ្ធបានដែរបងប្អូនយើងធ្វើការផ្សំ50 50អញ្ចឹងបងប្អូនយើងមិនស្វំវាដំបូងឡើយបាទបាទសួរបងប្អូនអរគ្នាបាទមានបងប្អូនយើងក៏ធ្វើការសាកសួរខ្ញុំពាក់ព័ន្ធនឹងវិធានការមុននឹងក្រោយធ្វើវ៉ាក់សាំងតើយើងមានវិធានការអ្វីខ្លះទៅលើកូនមាន់ដើម្បីយើងធ្វើឲ្យកូនមាន់យើងមានសុខភាពល្អបងប្អូនបាទអឺពាក់ព័ន្ធនឹងវីដេអូចែករំលែកមុននឹងក្រោយធ្វើវ៉ាក់សាំងនេះខ្ញុំបានធ្វើការចែករំលែកបងប្អូនច្រើនកន្លងមកប៉ុន្តែមានបងប្អូនថ្មីថ្មីគាត់ទៅតែចូលមកគាត់ធ្វើការសាកសួរដោយគាត់មានចម្ងល់អញ្ចឹងបងប្អូនបាទបងប្អូនអរគ្នាប្រកាសជាបានដឹងខ្លះខ្លះហើយព្រោះថាវីដេអូរបស់ខ្ញុំខ្ញុំបានធ្វើការចែករំលែកច្រើនកន្លងមកវិធានការមុននឹងក្រោយធ្វើវ៉ាក់សាំងយើងត្រូវតែថែទាំសុខភាពកូនមាន់យើងឲ្យបានល្អសុខភាពល្អខ្លះខ្លំអញ្ចឹងទើបយើងធ្វើវ៉ាក់សាំងទៅមិនមានបញ្ហាចាញ់វ៉ាក់សាំងក៏ដូចជា stress កូនមាន់បាទប៉ុន្តែនៅមួយចំណុចទៀតមុននឹងធ្វើវ៉ាក់សាំងរយៈពេល20នាទីទៅកន្លះម៉ោងខ្ញុំធ្វើការផ្ដាច់ចំណីវាបងប្អូនផ្ដាច់ចំណីវារយៈពេល20នាទីទៅកន្លះម៉ោងទើបខ្ញុំធ្វើការចាប់កូនមាន់ធ្វើវ៉ាក់សាំងអញ្ចឹងណាទើបយើងធ្វើហើយមិនមានបញ្ហាធ្វើឲ្យកូនមាន់បើសិនជាបងប្អូនផ្ដល់ចំណីស្អែតហើយយើងធ្វើការចាប់កូនមាន់ផ្អើលវាអាចនឹងអឺហប់ផលក៏ដូចជាគេថាក្អែបងប្អូនយើងចំណាំមើលយើងចាប់កូនមាន់ទោះយើងអត់ធ្វើអីក៏ដោយពេលកូនមាន់ដែលស៊ីស្អែតយើងចាប់មកវាមានក្អែចេញតាមមាត់អាហ្នឹងហើយដែលធ្វើឲ្យមានបញ្ហាដល់កូនមាន់បាទតាមបទពិសោធន៍របស់ខ្ញុំខ្ញុំធ្វើការផ្ដាច់ចំណីរយៈពេល20នាទីទៅកន្លះម៉ោងមុននឹងធ្វើវ៉ាក់សាំងបងប្អូនបាទហើយរួចពីធ្វើវ៉ាក់សាំងហើយខ្ញុំធ្វើការផ្ដាច់20នាទីឬមួយកន្លះម៉ោងទៀតអឺទន្ទឹមនោះខ្ញុំប្រើតាប្រភេទពពួកថ្នាំត្រជាក់ឬមួយក៏វីតាមីនដើម្បីជំនួយកម្លាំងវាបងប្អូនហើយរួចពីហ្នឹងមកបានខ្ញុំដាក់ចំណីវាស៊ីអញ្ចឹងណាបាទបាទសួរបងប្អូនអរគ្នាបាទកន្លងមកមានបងប្អូនយើងភាគច្រើនគាត់ chat មកសួរខ្ញុំច្រើនមែនតើបងប្អូនពាក់ព័ន្ធនឹងការប្រើប្រាស់វីតាមីនណាបងប្អូនគាត់សួរថាតើយើងគួរប្រើប្រភេទវីតាមីនប្រភេទអីម៉ាអីអញ្ចឹងណាបងប្អូនអឺដើម្បីឲ្យកូនមាន់យើងធំលូតលាស់លឿនអញ្ចឹងណាបាទដោយសារគាត់មានបញ្ហាកូនមាន់ថែទាំកូនមាន់ទៅកូនមាន់ក្រិនធំលូតលាស់យឺតអញ្ចឹងណាបងប្អូនបាទអូនិយាយរួមតាមយោបល់របស់ខ្ញុំបងប្អូនវីតាមីនថ្នាំក៏យើងត្រូវតែប្រើបងប្អូនខាំបានប៉ុន្តែយើងប្រើមានពេលវេលាអូចំពោះបទពិសោធន៍របស់ខ្ញុំចំពោះការថែទាំកូនមាន់បានល្អកន្លងមកនិយាយទៅដូចខ្ញុំចែករំលែកបងប្អូនទាំងអស់គ្នាច្រើនមកហើយពាក់ព័ន្ធនឹងការថែទាំកូនមាន់បងប្អូននិយាយថាខ្ញុំតែងតែនិយាយថាកូនមាន់អាយុក្រោមមួយខែខ្ញុំប្រយ័ត្នខ្លាំងណាពាក់ព័ន្ធនឹងកម្ដៅចំណីទឹកនិងអនាម័យបងប្អូនហើយជាពិសេសកូនមាន់នៅអាយុក្រោមមួយសប្តាហ៍ហ្នឹងតែម្ដងបងប្អូនធ្វើយ៉ាងណាថែទាំកូនមាន់ហ្នឹងឲ្យមានសុខភាពល្អបងប្អូនតែកូនមាន់មានសុខភាពល្អហើយយើងមិនសូវខ្វាយខ្វល់ក្នុងការវាបញ្ហាសុខភាពវាហើយតែកូនមាន់យើងមានសុខភាពល្អហើយយើងមិនបាច់ចំណាយទៅលើវីតាមីនច្រើនពេកទេបងប្អូនព្រោះថាវីតាមីនហ្នឹងបើសិនជាយើងផ្ដល់វាបានត្រឹមត្រូវធ្វើឲ្យកូនមាន់មានសុខភាពល្អហើយបើសិនជាយើងធ្វើការផ្ដល់មិនបានត្រឹមត្រូវធ្វើឲ្យមានបញ្ហាដែរបងប្អូនយើងមិនមែននិយាយថាវីតាមីនមិនល្អវីតាមីនល្អបងប្អូនប៉ុន្តែកត្តាដែលល្អសម្រាប់កូនមាន់យើងគឺការថែទាំសុខភាពកម្ដៅទឹកនិងចំណីអនាម័យកម្ដៅឲ្យគ្រប់គ្រាន់ចំណីអឺយើងឲ្យស៊ីតិចតិចតែញឹកតាមដំណាក់កាលដំណាក់កាលអញ្ចឹងបងប្អូនហើយទឹកក៏ដូចគ្នាដែរបងប្អូនធ្វើយ៉ាងណាអឺសាដូរទឹកឲ្យមានអនាម័យអញ្ចឹងទៅកុំនាំមានសុខភាពល្អមិនទៅមានបញ្ហារាករូសឆ្លងប្រសាយអញ្ចឹងបងប្អូនបាទហើយ ហើយវីតាមីនក៏យើងត្រូវតែប្រើដែរបងប្អូនយើងប្រើពេលវេលាដែលសមស្របឧទាហរណ៍ថាកំឡុងពេលដែលយើងធ្វើការព្យាបាលមាន់ជាហើយបងប្អូនយើងត្រូវដាក់វីតាមីនដើម្បីឲ្យជំនួយកម្លាំងវារយៈពេលមួយថ្ងៃឬមួយក៏ពីរថ្ងៃអញ្ចឹងណាបាទឬមួយក៏មុននឹងធ្វើវ៉ាក់សាំងក្រោយនឹងធ្វើវ៉ាក់សាំងយើងត្រូវតែដាក់មានកម្លាំងអញ្ចឹងណាបងប្អូនបាទហើយថ្នាំក៏ដូចគ្នាដែរបងប្អូនបើសិនជាយើងការពារឲ្យបានភាគរយច្រើនណាយើងមិនសូវចំណាយទៅលើថ្លៃថ្នាំបងប្អូនបាទហើយមាន់កាលណាយើងប្រើប្រាស់ថ្នាំច្រើនពេកក៏អាចធ្វើឲ្យមានបញ្ហាសុខភាពដល់កូនមាន់យើងណាបងប្អូនមិនថាមាន់កូនមាន់មាន់តូចមាន់ធំមាន់ជំទង់មេបាពូជយើងបងប្អូននិយាយរួមសុទ្ធតែមានបញ្ហាទាំងអស់ជៀសវាងដែលថាយើងខានប្រើមិនបានទើបយើងធ្វើការប្រើអញ្ចឹងណាបងប្អូនបាទបាទសួរបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំធ្វើការរៀបចំបរិវេណដើម្បីតម្លាក់កូនមាន់ខ្ញុំ150ក្បាលចុះមកពីត្រង់ធ្នើមកលើត្រង់កាបងប្អូនបាទហើយដើម្បីឲ្យមានសុវត្ថិភាពបងប្អូនយើងត្រូវតែរៀបចំឲ្យមានកាបងប្អូនកាមថ្មីថ្មីហ្នឹងឲ្យក្រាស់តិចបងប្អូនខែនេះជាខែត្រជាក់លាក់ខ្យល់បាទហើយទន្ទឹមនេះក៏យើងមានកតោទឹកកតោចំណីរួចជាស្រេចបងប្អូនបន្ទាប់ពីយើងធ្វើការតម្លាក់មកមាន់យើងមានទឹកមានចំណីស្រេចតែម្ដងបងប្អូនបាទហើយនេះដែរក៏ខ្ញុំរៀបចំអំពូលកម្ដៅបន្ថែមទៀតបងប្អូនអឺយីទូទៅកូនមាន់ខ្ញុំផ្ដាច់កម្ដៅតាំងពីអាយុ2សប្តាហ៍បងប្អូនក៏ប៉ុន្តែខែនេះខ្ញុំត្រូវតែមានអំពូលសកួរបើសិនជាអត់ភ្លៀងខ្ញុំអត់បើកទេបងប្អូនបើមានភ្លៀងខ្យល់ត្រជាក់យើងធ្វើការបើកវាមួយអញ្ចឹងបងប្អូនដើម្បីកុំឲ្យសីតុណ្ហភាពនៅក្នុងទ្រុងធ្លាក់ចុះខ្លាំងពេកដើម្បីការពារមាន់យើងពីអាកាសធាតុត្រជាក់ធ្វើឲ្យមាន់ផ្ដាសាយអីមួយចំនួនអញ្ចឹងបងប្អូនបាទហើយពាក់ព័ន្ធនឹងវិធានការមុនពេលដែលយើងធ្វើតម្លាក់យើងថែទាំកូនមាន់បែបណាបែបណាខ្ញុំបានធ្វើការចែករំលែកបងប្អូនច្រើនកន្លងមកបងប្អូនយើងមុននឹងធ្វើការតម្លាក់កូនមាន់ចុះមកពីទ្រុងធ្នើចុះមកលើទ្រុងកាមនេះយើងត្រូវថាថែទាំសុខភាពកូនមាន់យើងឲ្យបានល្អទើបយើងតម្លាក់មកមិនមានបញ្ហាប្រឈមបងប្អូនប្រឈមសុខភាពពាក់ព័ន្ធនឹងកូនមាន់មុនតម្លាក់យើងក៏យើងវាយថ្នាំការពាររយៈពេល2ថ្ងៃដែរបងប្អូនព្រោះកូនមាន់នៅលើទ្រុងធ្នើវាស៊ីស្អាតផឹកស្អាតអញ្ចឹងណាហើយដល់ពេលវាចុះមកទ្រុងកាមនេះវាអាចនឹងចឹកស៊ីចឹកស៊ីក្បាលកាមដែលលាយឡំជាមួយកាមនៅក្នុងផ្ទៃបាតទ្រុងបងប្អូនវាអាចមានបញ្ហាខ្លះរាកស្កររាកឈាមបងប្អូនបើសិនយើងមិនបានការពារវាមុនណាយើងអាចវាយថ្នាំរាកហ្នឹង2ថ្ងៃមុនណាបងប្អូនបាទដើម្បីការពារដាក់ថ្នាំការពារមុនណាបងប្អូនការពាររាកស្កររាកឈាមអញ្ចឹងណាបាទហើយអឺទៅទៅមនុស្សក៏យើងធ្វើការអនាម័យឲ្យបានញឹកញាប់ដែរបងប្អូនព្រោះថាកូនមាន់ពេលដែលយើងតម្លាក់មកភ្លាមអញ្ចឹងបាទអញ្ចឹងបានការចិញ្ចឹមមាន់ស្រែរបស់ខ្ញុំកន្លងមកគឺខ្ញុំផ្ដោតទៅលើពូជសំខាន់បងប្អូនការជ្រើសរើសពូជនេះបើសិនជាបងប្អូនជ្រើសរើសពូជតូចតូចពេកពូជចែហ្នឹងក៏ទៅយើងប្រកែថែទាំបែបណាក៏វាអត់ងាយធំលូតលាស់លឿនបងប្អូនព្រោះថាមេបាវាតូចកូនកើតមកក៏វាតូចទៅតាមហ្នឹងដែរបងប្អូនហើយយើងចិញ្ចឹមប្រើរយៈពេលយូរអញ្ចឹងណាយើងអត់មានបានទទួលផលបងប្អូនអឺចំពោះមេបាពូជយើងអាចជ្រើសរើសបើសិនជាបានចាប់ពីត្រឹម2គីឡូកន្លះអឺឡើងហ្នឹងយើងអាចទុកបានដែរបងប្អូនសំស្របហ្នឹងមេយ៉ាងហោចណាស់ក៏បាន1គីឡូកន្លះដែរចំពោះមេតែបានលាក់ពងមួយមួយបាន1គីឡូកន្លះ1គីឡូ6 1គីឡូ7កាន់តែល្អបាទព្រោះថាតែមេធំកូនកើតមកប្រកាសជាធំទៅតាមហ្នឹងដែរបងប្អូនបាទហើយចំពោះពាក់ព័ន្ធនឹងទីផ្សារតម្រូវស្បែកយើងរោមដងខ្លួនដៃជើងបែបណាបែបណាយើងអឺខ្ញុំបានធ្វើការឲ្យចែករំលែកច្រើនកន្លងមកបងប្អូនបាទទីផ្សារគេត្រូវការប្រភេទរោមចិត្តចិត្តចឹងបងប្អូនហើយប្រភេទជើងលឿងជើងលឿងអញ្ចឹងណាជើងលឿងស្បែកលឿងបាទអាហ្នឹងយើងនិយាយពីពូជហើយមួយទៀតពាក់ព័ន្ធនឹងការផ្ដល់ចំណីរបស់យើងដែរបងប្អូនបើសិនជាយើងផ្ដល់ចំណីបានល្អធ្វើឲ្យមាន់យើងមានសុខភាពល្អហើយអត្រាដែលរួមនឹងស្បែកវាក៏លឿនទៅតាមហ្នឹងដែរបើយើងជ្រើសរើសពូជត្រូវហើយយើងផ្ដល់ចំណីយើងថែទាំសុខភាពបានល្អទៀតគឺមាន់យើងលក្ខណៈថាឆាប់ធំហើយរាងកាយវារោមស្បែកដៃជើងវាគឺវាលឿងល្អចឹងតែម្ដងបងប្អូនបាទជាក់ស្ដែងខ្ញុំសម្រាំងយកតែគីឡូធំធំទេបងប្អូនបាទហើយដើម្បីបានមាន់គីឡូធំធំចឹងបងប្អូនយើងមិនមែនថាយើងទុក100បាននឹង100ទេយើងជ្រើសរើសពូមាន់យ៉ាងហោចណាស់ក៏200ដែរបងប្អូន2ទៅ300បើយើងសម្រាំងបាននៃបាពូ150 160វិញអញ្ចឹងណាបងប្អូនបាទ បាទដូចមីទឹកមាសហ្នឹងឯងបាទគឺគីឡូធំធំបងប្អូនចាប់ថ្លឹងវាវាអត់ចង់រកពងបងប្អូនចាប់គឺថ្លឹងវា1គីឡូ6 1គីឡូ7ទេបងប្អូនមីទឹកមាសនោះហើយមីកសក់នេះក៏ដូចគ្នាដែរបងប្អូនបាទនិយាយទៅមីបាពូជមីបាពូជខ្ញុំតុងតុងនេះខ្ញុំទុកប្រភេទស្គួយវា50 60%បងប្អូនបាទគឺចាក់ស្ដែងគឺគីឡូវាធំធំបងប្អូនដូចមីស្គួយកម្មនេះហ៎បាទ ទៅគីឡូវាចាប់គីឡូ16 17ឯងបងប្អូនបាទជាក់ស្ដែងគឺវាអត់រពងហើយបាទបាទសួរបងប្អូនអរគ្នាបាទទស្សនភាពមកនេះម៉ោង8ជាងហើយបងប្អូន8កន្លះយប់ហើយជាពេលវេលាដែលខ្ញុំដើរត្រួតពិនិត្យមើលកូនមន់របស់ខ្ញុំបងប្អូនមិនថាកូនមន់មន់តូចមន់ធំទេបងប្អូនយើងត្រូវតែតាមដានពិនិត្យសង្កេតមើលវាបើសិនជាវាសុខភាពល្អមិនថ្វីបងប្អូនហើយបើសិនជាយើងពិនិត្យសង្កេតមើលឃើញមួយក្បាលពីរក្បាលណានោះវាមានបញ្ហាផ្ដាសាយខុសប្លែកពីធម្មតាយើងចាប់ដើមមានវិធានការទៅលើវាតែម្ដងបងប្អូនព្រោះថាការចិញ្ចឹមមាន់នេះมันអាចប្រហែសបានបងប្អូនមិនថាពេលវេលាយប់ឬមួយថ្ងៃយើងត្រូវតែតាមដានសង្កេតមើលសុខភាពវាជាប្រចាំណាបងប្អូនបាទជៀសវាងវាមានបញ្ហាផ្ដាសាយមួយក្បាលពីរក្បាលណានោះយើងចាប់ផ្ដើមធ្វើការចាប់បំបីវាឬមួយក៏ព្យាបាលវាតែម្ដងបើសិនជាយើងមិនបានចាប់អារម្មណ៍ណាបងប្អូនធ្វើឲ្យវាឆ្លងក្នុងនឹងក្រុមហ្នឹងណាតាមមួយថ្ងៃពីរថ្ងៃក្រោយមកវាប្រកាសជាមានបញ្ហាអាណាដែលថាការផ្ដាសាយមុនវាមានបញ្ហាធ្ងន់ធ្ងរអញ្ចឹងបងប្អូនហើយវានឹងធ្វើការឆ្លងរីករាលដាលនៅក្នុងក្រុមទាំងមូលអញ្ចឹងបងប្អូនបាទបាទសួរបងប្អូនអរគ្នាបាទតពីវីដេអូម្សិលមិញបន្តិចបងប្អូនពាក់ព័ន្ធនឹងការតម្លាក់កូនមន់ចុះពីលើត្រង់ធ្វើមកត្រង់កាមនេះបងប្អូនបាទកូនមន់ខ្ញុំមានអាយុ1ខែនៅថ្ងៃនេះបងប្អូនបាទហើយចំពោះការធ្វើវ៉ាក់សាំងក៏បាន3មុខដែរបងប្អូនបាទទី1ខ្ញុំធ្វើវ៉ាក់សាំងញូកាសបងប្អូនបាទទី2ខ្ញុំធ្វើវ៉ាក់សាំងកុំប្រូបាទហើយវ៉ាក់សាំងទី3ខ្ញុំធ្វើវ៉ាក់សាំងជួសអត់វ៉ាក់សីបងប្អូនបាទអឺនៅចន្លោះពីអាយុបែប1ខែ5ថ្ងៃទៅ1ខែ10ថ្ងៃហ្នឹងខ្ញុំនឹងធ្វើអាសន្នរោគមួយមុខទៀតហើយយើងធ្វើវ៉ាក់សាំងអាសន្នរោគមួយមុខទៀតយើងមានសុវត្ថិភាពខ្ពស់បងប្អូនបាទហើយនៅវ៉ាក់សាំងខ្លះយើងត្រូវតែរំលឹកវាដូចជាវ៉ាក់សាំងញូកាសយើងត្រូវតែរំលឹកក្នុងរយៈពេល1ខែហ្នឹងបងប្អូនខ្ញុំពីច្រើនខ្ញុំធ្វើប្រភេទបតក់ឲ្យបងប្អូនបាទវ៉ាក់សាំងញូកាសដែលមានបូកជាមួយនឹងអាលៀកផ្លូវដង្ហើមណាបងប្អូនបាទអាលៀកតងសួតហ្នឹងហើយបាទហើយបងប្អូនអរគ្នាពាក់ព័ន្ធនឹងទឹកយើងពេលព្រឹកហ្នឹងចន្លោះពីម៉ោង6ម៉ោង7ហ្នឹងយើងធ្វើការបដូរវាម្ដងបងប្អូនបាទហើយថ្ងៃត្រង់ចន្លោះពីម៉ោង10 11ហ្នឹងទោះតែមន់យើងផឹកអស់មិនអស់ក៏យើងត្រូវធ្វើការដូរចោលបងប្អូនជៀសវាងមន់យើងធ្វើការផឹកទៅវាធ្លាក់ទឹកមាត់ទឹកសបោហើយបើមានមួយក្បាលពីរក្បាលណានោះវាកើតដាសាយវាអាចមានបញ្ហាឆ្លងលឿនអញ្ចឹងបងប្អូនបាទយើងធ្វើការដើរលាក់ចោលការពារទឹកមាត់ទឹកសបោដែលមន់យើងផឹកទៅវាអាចធ្លាក់នៅទៅក្នុងកតោទឹកហ្នឹងណាបើមានមួយក្បាលពីរក្បាលណានោះមានបញ្ហាផ្ដាសាយវាអាចនឹងធ្វើការឆ្លងលឿនអញ្ចឹងបងប្អូនបាទអានេះជាវិធានការមកផ្នែកបងប្អូនហើយនៅវិធានការជាច្រើនទៀតដើម្បីឲ្យមន់មានសុខភាពល្អវាមានកត្តារួមផ្សំជាច្រើនណាបងប្អូនបាទកូនមន់ប៉ុណ្ណេះបងប្អូនបើសិនជាមួយថ្ងៃយើងអាចឲ្យវាត្រូវកម្ដៅយ៉ាងហោចណាស់ក៏បាន2 3ទៅ3ម៉ោងបងប្អូនគឺល្អមែនទែនចំពោះសុខភាពណាព្រោះកូនមន់ត្រូវការពន្លឺថ្ងៃហ្នឹងដើម្បីធ្វើការសញ្ញោរាងកាយរបស់វាបងប្អូនបាទចឹងបាននៅវីដេអូមុននោះខ្ញុំបានធ្វើការចែករំលែកបងប្អូនទាំងអស់គ្នាពាក់ព័ន្ធនឹងការសង់ទ្រុងបងប្អូនពាក់ព័ន្ធនឹងការសង់ទ្រុងបើសិនជាយើងសង់ត្រូវធ្វើឲ្យមន់យើងមានសុខភាពល្អមែនតើបងប្អូនបាទជាក់ស្ដែងទស្សនភាពហ្មងហ្នឹងម៉ោង7កន្លះជិត8បងប្អូនក្នុងទ្រុងមន់របស់ខ្ញុំនេះថ្ងៃវាជះចូលបាន70ទៅ80%បងប្អូននៃផ្ទៃទ្រុងណាបាទការសាងសង់ទ្រុងនេះសំខាន់ណាស់បងប្អូនចំពោះមន់សាច់យើងបើសិនជាយើងអាចជ្រើសរើសបានយើងអាចសង់លក្ខណៈជាប្រឹងថ្ងៃបងប្អូនទ្រុងខ្ញុំនេះប្រឹងថ្ងៃបងប្អូនបាទពេលព្រឹកម៉ោងចន្លោះពីម៉ោង6កន្លះម៉ោង7ហ្នឹងពេលដែលថ្ងៃរះចូលមកគឺវាជះចូលពេញបានល្អបងប្អូនបាទចឹងហើយធ្វើឲ្យកូនមន់យើងវាមានការស្រស់ស្រាយ បាទខ្ញុំសូមបងប្អូនអរគ្នាបាទថ្ងៃដែរខ្ញុំធ្វើការបោសសម្អាតក៏ដូចជាអនាម័យនៅក្នុងទ្រុងមេបាពួយរបស់ខ្ញុំបងប្អូនហើយក៏ឆ្លៀតធ្វើជាវីដេអូចែករំលែកបងប្អូនអរគ្នាជាបន្តទៀតហើយមួយរយៈកន្លងមកនេះមានបងប្អូនយើងដែលថ្មីថ្មីហ្នឹងគាត់ចូលមកតាមដានវីដេអូរបស់ខ្ញុំច្រើនហើយគាត់មានចម្ងល់ពាក់ព័ន្ធនឹងការបង្កាត់លក្ខណៈធម្មជាតិនេះបងប្អូនបាទអឺនិយាយទៅខ្ញុំមានបង្កាត់លក្ខណៈធម្មជាតិជាក្រុមហើយនឹងជាប្លុកមាន6និងបា1ហើយអឺនិយាយទៅខ្ញុំបង្កាត់លក្ខណៈក្រុមធំនេះក៏ខ្ញុំលៃមេហើយនឹងបាហ្នឹងមេ6បាអឺមេ6បា1ដូចគ្នាទេបងប្អូនអានេះខ្ញុំដាក់មេ60មេ60ខ្ញុំដាក់បា10ណាបងប្អូនបាទអញ្ចឹងវាមេ6និងបា1ដូចគ្នាបងប្អូនហើយពាក់ព័ន្ធផ្ទៃកាឡាអសមស្របនេះដែរខ្ញុំដាក់ទំហំទ្រុង35ការ៉េបងប្អូនហើយដាក់មេ60បាទអាហ្នឹងខ្ញុំកាត់លក្ខណៈធម្មជាតិជាក្រុមបងប្អូនបាទហើយបើសិនជាប្លុកនោះវិញខ្ញុំដាក់មេ6បា1ខ្ញុំដាក់2ម៉ែត្រគុណនឹង3ម៉ែត្រវាស្មើនឹង6ការ៉េបាទសួរបងប្អូនអរគ្នាពាក់ព័ន្ធនឹងការចិញ្ចឹមមាន់ស្រែដើម្បីឲ្យបានផលល្អមានកត្តារួមផ្សំជាច្រើនណាបងប្អូនបាទថ្ងៃនេះខ្ញុំសូមលើកយក3ចំណុចដែលបងប្អូនកសិករទាំងអស់គ្នាត្រូវតែអនុវត្តជាប្រចាំបងប្អូនបាទទី1ពាក់ព័ន្ធនឹងការធ្វើអនាម័យបងប្អូនអនាម័យជីវសុវត្ថិភាពហ្នឹងទាំងខាងក្រៅនិងខាងក្នុងហើយរាល់ការចេញចូលរបស់យើងហ្នឹងក៏យើងត្រូវតែមានការប្រុងប្រយ័ត្នដែរបងប្អូនបាទអឺជាពិសេសយើងត្រូវតែក្តាប់បានពីមជ្ឈដ្ឋានជុំវិញយើងដែលមានបញ្ហាដូចជាផ្ទុះជំងឺយើងត្រូវតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បងប្អូនព្រោះថាមួយរយៈនេះខ្ញុំបានទទួលសំណួរច្រើនបងប្អូនយើងគាត់មានបញ្ហាមាន់ផ្ទុះជំងឺហ្នឹងណាបងប្អូនបាទនិយាយរួមអនាម័យការពារជីវសុវត្ថិភាពហ្នឹងការពារប្រសើរជាងជាងព្យាបាលអញ្ចឹងណាបងប្អូនបាទហើយមួយទៀតពាក់ព័ន្ធនឹងការអឺការពារដែរបងប្អូនពាក់ព័ន្ធនឹងជីវសុវត្ថិភាពដែរបានដល់ការធ្វើវ៉ាក់សាំងពីខាងក្នុងបដុះអង្គពិព័រណ៍ឲ្យមាន់យើងមានភាពស៊ាំបងប្អូនបាទហើយនឹងឲ្យវាធន់នឹងជំងឺបងប្អូនអឺជារួមជំងឺពាក់ព័ន្ធនឹងជំងឺធំធំបងប្អូនមានដល់ជំងឺយូកាសជំងឺអាសន្នរោគអឺផ្ដាសាយកូរីសាជំងឺធំធំទាំងពីរទាំង3មុខនេះអឺសិតតែជំងឺដែលយើងតែចូលហើយយើងពិបាកនឹងធ្វើការព្យាបាលបងប្អូនហើយមួយទៀតបើបងប្អូនមានលទ្ធភាពបងប្អូនអាចធ្វើវ៉ាក់សាំងផ្ដាសាយបាក់សីមួយទៀតក៏ល្អដែរបងប្អូនបាទហើយនិយាយរួមក្នុងកសិដ្ឋានរបស់ខ្ញុំបងប្អូននិយាយទៅមួយថ្ងៃមួយថ្ងៃខ្ញុំធ្វើការតាមដានសុខភាពមាន់ណាមិនថាយប់មិនថាថ្ងៃបងប្អូនបើសិនជាក្នុងឆ្វងមានមួយក្រុមហ្នឹងមានមួយក្បាលពីរក្បាលណានោះមានបញ្ហាយើងចាប់ផ្ដើមធ្វើការបំបែកវាចេញហើយយើងព្យាបាលហើយក៏យើងធ្វើការតាមដានសុខភាពមួយក្រុមដែលនៅក្នុងក្រុមជាមួយគ្នាទៀតណាបងប្អូនព្រោះថាការចិញ្ចឹមមាន់ស្រែយើងអត់បានអត់ប្រហែសបានបងប្អូនតែមានបញ្ហាមានជំងឺឆ្លងហើយយើងពិបាកនឹងទប់កាលណាវាឆ្លងហើយយើងពិបាកនឹងវាយថ្នាំធ្វើឲ្យយើងយើងចំណាយច្រើនអញ្ចឹងបងប្អូនបាទនិយាយរួមវិធានការការពារអនាម័យជីវសុវត្ថិភាពនិងធ្វើវ៉ាក់សាំងនេះជាចម្បងបងប្អូនបើសិនជាយើងការពារបានយើងមិនសូវខ្វាយខ្វល់នឹងការចំណាយទៅលើថ្លៃថ្នាំយកមកព្យាបាលវាបងប្អូនបាទបាទសួរបងប្អូនអរគ្នាពាក់ព័ន្ធនឹងការចាប់ប្រម៉ៃកូនមាន់ណាបងប្អូននិយាយទៅកូនមាន់ប៉ុណ្ណេះវាអាយុវា2សប្តាហ៍ជាងឈានចូល3សប្តាហ៍បងប្អូនយើងធ្វើការចាប់ប្រម៉ៃវាអូក្នុងផ្ទៃម៉ែត្រការ៉េក្នុង1ម៉ែត្រការ៉េបងប្អូនគួរតែដាក់អចំនួនកូនមាន់ហ្នឹងឲ្យបាន15ទៅ20ក្បាលដល់ប៉ុណ្ណឹងបានបងប្អូនជៀសវាងណែនឆ្នាំតាមកាប់ពេកធ្វើឲ្យវាបង្កការរំខានដល់កូនមាន់អញ្ចឹងណាបាទពាក់ព័ន្ធនឹងការលូតលាស់វាហើយពាក់ព័ន្ធនឹងការផ្ដល់ចំណីក៏ដូចគ្នាដែរបងប្អូនពាក់ព័ន្ធនឹងការផ្ដល់ចំណីកូនមាន់ប៉ុណ្ណេះវារួមគួរយើងគួរតែផ្ដល់វាឲ្យវាបាន3ដងក្នុងមួយថ្ងៃបងប្អូន3ដងល្អពេលព្រឹកពេលថ្ងៃត្រង់និងពេលរសៀលបងប្អូនបាទដើម្បីឲ្យកូនមាន់យើងស៊ីចំណីបានគ្រប់គ្រាន់ជៀសវាងការវា stress stress មានបញ្ហាចិត្តគ្នាបងប្អូនបាទកូនមាន់ណាបាទនិយាយរួមបងប្អូនអនុវត្តកត្តាប្រហែលចំណុចនេះការថែទាំកូនមាន់ពិតជាបានល្អប្រសើរបងប្អូនបាទចំពោះកូនមាន់ណាចាប់ពីត្រឹមនិយាយរួមយើងនិយាយថាមួយសប្តាហ៍ដំបូងវាមិនសូវជាឃើញការលូតលាស់ធំដុំឯប្រហែលទេបងប្អូនចាប់ពីត្រឹម2សប្តាហ៍2សប្តាហ៍3សប្តាហ៍ហ្នឹងគឺកូនមាន់ចាប់ដើមលូតលាស់លឿនតែម្ដងបងប្អូនហើយបើសិនជាយើងធ្វើការចាប់បំបែកវាបានទាន់ពេលវេលាអាធំដល់អាធំអាតូចដល់អាតូចគឺជាក់ស្ដែងវាស្មើតែម្ដងកូនមាន់បងប្អូន នេះកូនមាន់ខ្ញុំនេះចឹងអាយុវាវា2សប្តាហ៍ជាងបងប្អូន2សប្តាហ៍វាឈានចូល3សប្តាហ៍ស្អែកអាស្អែកហ្នឹងហើយបាទចាស់ស្ដែងគឺវាមានសុខភាពល្អមែនតើបងប្អូនបាទគឺស្លាក្លំពាក់ព័ន្ធនឹងអនាម័យការផ្ដល់កម្ដៅអានេះអំពូលក៏ប៉ុន្តែខ្ញុំធ្វើការដាក់ចោលព្រោះតែជំនាញខែហ្នឹងវាធ្លាក់ចុះធ្លាក់ចោលធ្លាក់ខ្លាំងបាទខ្ញុំធ្វើការបើកណាបងប្អូនយកក៏ដោយបើសិនជាយើងមើលប្រឌិតមើលសីតុណ្ហភាពកុំមន់ប៉ុណ្ណឹងវាសមស្របបងប្អូន33 32 33ប៉ុណ្ណឹងបងប្អូនវាសមស្របហើយអានេះកម្ដៅធម្មជាតិទេខ្ញុំអត់បានបើកអំពូលអីទេបងប្អូនប៉ុន្តែពាក់ព័ន្ធនឹងការគ្រប់គ្រងកម្ដៅយើងយើងបាំងបិទដោយប៉ាងស៊ូអញ្ចឹងជៀសវាងកុំមន់វារួមចាញ់ចោលត្រជាក់បងប្អូនមកចោលបុកចំធ្វើកុំមន់យើងសោយដែរអញ្ចឹងណាបាទបាទអរគុណបងប្អូនទាំងអស់គ្នាជាចុងក្រោយសូមជូនពរបងប្អូនសុខបានសំណាងល្អបាទជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទបាទបងប្អូនអរគ្នាកូនមាន់ណាតពីដាក់ពីទូមកយើងរៀបចំឲ្យមានទឹកមានចំណីឲ្យគ្រប់គ្រាន់ណាបងប្អូនកំប៉ុងទឹកហើយកំប៉ុងចំណីត្រូវតែនៅក្បែរគ្នាបងប្អូនព្រោះថាកូនមាន់តូចៗហ្នឹងវាពិបាកនឹងការដើរទៅរកទឹកបើយើងដាក់ឆ្ងាយពេកបងប្អូនហើយបើសិនជាទឹកនៅក្បែរខ្លួនវាវាស៊ីចំណីវាផឹកទឹកវាស៊ីចំណីផឹកទឹកហើយកូនមាន់ណាកាលណាផឹកទឹកបានច្រើនឬល្អមែនទែនកូនមាន់មានសំណើមជើងស្បែកនឹងរោមវាស្រស់ថ្លាល្អបងប្អូនអានេះអាអានេះវាស៊ីវាស៊ីវាផឹកស៊ីផឹកអាណាដែលស៊ីហើយវាចេញទៅដេកខាងនោះបងប្អូនបាទយើងសង្កេតមើលកូនមាន់ណា2 3ថ្ងៃដំបូងហ្នឹងបើសិនជាវាស៊ីបានវាផឹកបានណាគឺវាខ្លាក្លំតែម្ដងបងប្អូនវាស្ទុះលឿនណាកូនមាន់ក្នុងដំណាក់កាលដំបូងនេះណាបងប្អូនបាទហើយខាងនេះដែរក៏ដូចគ្នាដែរបងប្អូនយើងរៀបចំមានកតោទឹកកតោចំណីឲ្យបានគ្រប់គ្រាន់ណាអានេះក្នុងមួយក្រុមនេះវា100 100បងប្អូនជារួមកូនមាន់ខ្ញុំអត់ឲ្យដាក់លើពី100ទេកាលណាយើងដាក់ពីលើពី100វាធ្វើឲ្យបង្កការរំខានច្រើនអញ្ចឹងបងប្អូនដល់ការរស់នៅចុករបស់វាបាទអញ្ចឹងការថែទាំកូនមាន់ដល់យើងផលិតសង្កេតមើលតាមដានវាបងប្អូនមិនថាថ្ងៃមិនថាយប់ទេព្រោះថាបច្ចុប្បន្ននេះខែរដូវវស្សាវាថ្ងៃក៏មានសតុំមានចុះត្រជាក់ដែរបងប្អូនហើយយើងផលិតមើលសីតុណ្ហភាពក្នុងទ្រុងបើសិនជាក្រោមទៅ33គឺកូនមាន់នឹងចុះត្រជាក់នឹងរួញឯងបងប្អូនបាទជារួមថែទាំកម្ដៅយ៉ាងណាឲ្យបាន33ឡើងលើដែរបងប្អូន33 34 35ហ្នឹងគឺកម្ដៅដែលសមស្របហើយគឺព្រោះកូនមាន់នៅតូចហើយក្នុងនេះចំណីនេះក៏ខ្ញុំមានដាក់ប្រភេទម្សៅសារធាតុរ៉ែខ្លះដើម្បីឲ្យជំនួយឲ្យជួយចិត្តស៊ីចំណីបានច្រើនបងប្អូនបាទបាទខ្ញុំសួរបងប្អូនអរគ្នាពាក់ព័ន្ធនឹងការថែទាំកូនមាន់នេះឲ្យមានសុខភាពល្អកូនមាន់និយាយរួមអាយុក្រោមមួយសប្តាហ៍ចាំបាច់ហ៎បងប្អូនក្រៅពីកម្ដៅទឹកចំណីនិងអនាម័យយើងមានការចាប់បំបែកតាមសប្តាហ៍នីមួយៗបងប្អូនបាទបាទតាមបទពិសោធន៍របស់ខ្ញុំมันធ្វើបានផលល្អកន្លងមករាល់ពេលពីមួយសប្តាហ៍ទៅមួយសប្តាហ៍បងប្អូនរាល់ពេលដែលយើងធ្វើវ៉ាក់សាំងហ្នឹងខ្ញុំតែងតែធ្វើការចាប់បំបែកកូនមាន់ខ្ញុំតាមមួយសប្តាហ៍នីមួយៗអញ្ចឹងបងប្អូនអូកូនមាន់យើងថែទាំនៅក្នុងសប្តាហ៍ទី1ក្នុងសប្តាហ៍ទី1បងប្អូនវាមិនមានការលូតលាស់ធំតូចជាងគ្នាប្រហែលទេដល់ទៅពេលសប្តាហ៍ទី2សប្តាហ៍ទី3រាល់ពេលយើងធ្វើវ៉ាក់សាំងហ្នឹងខ្ញុំចាប់ដើមមកតយកអាធំធំដាក់ផ្សេងអាតូចតូចដាក់ផ្សេងស្នុកយើងធ្វើការថែមប៉នវាបងប្អូនបើសិនជាមាន់ចាប់ពីត្រឹម1វុល100 100ឡើងបើសិនជាយើងអត់ចាំបែកទេដល់សប្តាហ៍ទី3អាយុមួយខែហ្នឹងចាប់ផ្ដើមឃើញមានធំតូចជាងគ្នាខ្លាំងបងប្អូនអាណាដែលធំវាឈ្នះវាអាចស៊ីបានស៊ីផឹកបានច្រើនហើយអាណាដែលតូចវាខ្លាចគេវាក្តៀបនឹងតែម្ដងបងប្អូនធ្វើឲ្យមាន់យើងអត្រាភាគរយធំហ្នឹងវាអត់ស្មើបងប្អូនបាទអឺនិយាយរួមរាល់វីដេអូរបស់ខ្ញុំបងប្អូនឃើញមាន់ខ្ញុំតែងតែធ្វើការចាប់បំបែកជារៀងរាល់សប្តាហ៍បងប្អូនខ្ញុំចាំបំបែកនិយាយរួមដល់កូនមាន់នឹងធំពេញវ័យអាយុចាប់ដើមមួយខែកន្លះទៅ2ខែអាហ្នឹងខ្ញុំចាប់ដើមមកបំបែកជាលើកចុងក្រោយបងប្អូនអូយពេលដែលយើងធ្វើវ៉ាក់សាំងអាសន្នទៅរូបរំលឹកសារទី2ហ្នឹងគឺខ្ញុំបំបែកហើយបងប្អូនមាន់ខ្ញុំហើយមាន់កាលណាបំបែកធំដោយធំតូចដោយតូចយើងសនុកធ្វើការថែបំពន់វាបងប្អូនអាណាដែលថាស្ទើររៀងក្តៀបយើងថែបំពន់ឲ្យវាឆាប់ធំលូតលាស់ដែរបងប្អូនហើយអាណាដែលថាសុខភាពល្អធំហើយយើងផ្ដល់ចំណីលក្ខណៈជាធម្មតាបងប្អូនអាណាដែលថាយើងស្ទើរក្តៀបយើងចាប់ដើមថែបំពន់ឲ្យខ្លាំងដល់ទៅពេលថ្ងៃក្រោយទៅភាគរយមាន់យើងដែលយើងចាប់ចេញបងប្អូនគឺស្មើនិយាយរួមយើងកើនគីឡូច្រើនណាបាទបាទសួរបងប្អូនអរគ្នាបាទថ្ងៃដែរខ្ញុំធ្វើការតម្លាក់កូនមាន់ចេញពីទូភ្ញាស់ទៀតបងប្អូនបាទ5ថ្ងៃខ្ញុំធ្វើការតម្លាក់កូនមាន់ចេញពីទូភ្ញាស់ម្ដងអញ្ចឹងបងប្អូនដើម្បីឲ្យយើងធ្វើការថែបំពន់ទុកជូនបងប្អូនយើងដែលគាត់ធ្វើការឲ្យកំង តាមអាយុក៏ដូចជាតាមសប្តាហ៍នីមួយៗបាទអានេះក៏ខ្ញុំរៀបចំអឺធ្វើវ៉ាក់សាំងបងប្អូននិយាយរួមកូនមាន់តាមបទពិសោធន៍របស់ខ្ញុំកន្លងមកឲ្យតែតម្លាក់ទូភ្លាមខ្ញុំចាប់ដើមធ្វើវ៉ាក់សាំងហើយអឺបាទស្ងួតរោមហ្នឹងចាប់ដើមធ្វើវ៉ាក់សាំងតែម្ដងបងប្អូនបាទហើយនេះជាការរៀបចំរបស់យើងបងប្អូនមុននឹងយើងដាក់កូនមាន់ចុះយើងរៀបចំមានទឹកមានចំណីរៀបចំកន្លែងវាឲ្យរួចជាស្រេចបងប្អូនទឹកយើងធ្វើការតម្លាក់កូនមាន់ចុះបាទហើយកូនមាន់ទាំងអស់នេះដែរគឺខ្ញុំធ្វើការថែមព័ន្ធទុកជូនដល់បងប្អូនយើងតែគាត់ធ្វើការកំងបាទតាមអាយុតាមសប្តាហ៍នីមួយៗអញ្ចឹងណាបងប្អូនបាទហើយខាងនេះដែរក៏សិតតែជាកូនមាន់ដែលខ្ញុំធ្វើការរោងមានគម្រោងថែមព័ន្ធទុកជូនបងប្អូនយើងដែលគាត់ធ្វើការកំងបាទបាទអឺនិយាយទៅការថែទាំកូនមាន់ក្នុងទ្រុងស្អំរបស់យើងនេះបងប្អូនយើងគួរតែមានប្រភេទតែ1ម៉ែត្រមួយណាដើម្បីវាស់ស្ទង់កម្ដៅកូនមាន់ខ្ញុំនេះបានអាយុ2ថ្ងៃបងប្អូននេះធ្លាក់2ថ្ងៃឲ្យខ្ញុំកម្ដៅនេះកម្ដៅធម្មជាតិបងប្អូន35.6បាទដៅល្អយើងបើកចំហវាឲ្យមានខ្យល់អុកស៊ីហ្សែនចូលទៀតបងប្អូនហើយយើងមើលជាក់ស្ដែងដែរពូកម្ដៅយើងមានសកូមិនថាថ្ងៃមិនថាយប់ទេបើសីតុណ្ហភាពសីតុណ្ហភាពធ្លាក់ក្រោមអឺយរួមក្រោម33យើងត្រូវធ្វើការបើកអំពូលបងប្អូនបាទបាទហើយបងប្អូនអរគ្នានេះជាដើមឆាយាគេហៅថាដើមឆាយាដើមបន្លែផ្អែមបងប្អូនគឺជាប្រភពចំណីមួយដ៏សំខាន់ណាសម្រាប់ការចិញ្ចឹមសត្វជាពិសេសការចិញ្ចឹមមាន់ស្រែតែម្ដងបងប្អូនបាទយើងអាចធ្វើការផ្សំជាចំណីបានទាំងមាន់សាច់ក៏ដូចជាមេបាពូជដែរបងប្អូនចំពោះមាន់សាច់យើងហាន់លក្ខណៈផ្សំជាមួយចំណីយើងឲ្យស៊ីលក្ខណៈជាប្រចាំហើយចំពោះមេបាពូជនេះបើសិនជាយើងរវល់យើងអាចដាក់ក្នុងមួយសប្តាហ៍2 3ដងអីកាន់តែល្អបងប្អូនបាទទាំងដើមទាំងស្លឹកប៉ុនគ្រាន់តែដើមយើងយកខ្ចីខ្ចីណាបងប្អូនបាទអឺចំពោះការថែទាំវិញបងប្អូនអានេះខ្ញុំកាត់ឲ្យមួយចំហៀងយើងកាត់ធ្វើកាត់ឲ្យធ្វើការលះវាកាត់ឲ្យធ្វើការលះវាបងប្អូនហើយអានេះយើងចាប់ផ្ដើមបេះបន្តទៀតណាបងប្អូនយើងចាប់ដើមបេះបន្តទៅដល់ពេលហើយយើងបេះអស់ស្លឹកដែលខ្ចីខ្ចីចាប់ដើមលះការថែទាំងាយស្រួលមែនតើបងប្អូននៅដល់ភាសាអញ្ចេះភ្លៀងធ្លាក់ជោគជាំមកកាលណាយើងលះទៅវាចាប់ដើមលាស់ស្លឹកថ្មីលឿនណាមកខែប្រាំងយើងចាប់ដើមស្រោចទឹកខ្លះណាបងប្អូនយើងបូមទឹកខ្លះណាដើម្បីឲ្យជំនួយវាឲ្យវាជាក់គល់វាលូតលាស់លឿនចំពោះខែវស្សាយើងមិនបាច់បូមទឹកស្រោចទឹកក៏បានដែរបងប្អូនក៏មានភ្លៀងមកជោគជាំធ្វើឲ្យដើមឆាយាដុះល្អដែរបងប្អូនបាទជាក់ស្ដែងនៅបរិវេណត្រង់មាន់របស់ខ្ញុំណាមានតាំងដើមឆាយាមានតាំងពីស្មៅមានតាំងពីខ្ទីនិយាយទៅខ្ញុំទុកជាធ្វើផ្សំជាចំណីខាងនោះដែរខ្ញុំបេះខាងនោះដែរខ្ញុំធ្វើការបេះឲ្យខ្ញុំហ៊ាននៅខាងនេះនៅទីបងប្អូនគឺជាប្រភេទបន្លែដែលល្អមែនទែនសម្រាប់សុខភាពមាន់ដែលយើងធ្វើការផ្សំជាចំណីអញ្ចឹងណាចំពោះទីនេះយើងអាចឲ្យហាន់ទាំងស្លឹកទាំងផ្កាវាសំខាន់យើងយកតែប្រភេទដើមខ្ចីខ្ចីដើមចាស់យើងអាចឲ្យកាហើយយើងកាពាក់ពាក់កណ្ដាលដើមដល់ពេលមួយសប្តាហ៍10ថ្ងៃវាអាចលាស់ទៅវិញទៀតអញ្ចឹងណាបងប្អូនបាទបាទយូសួរបងប្អូនអរគ្នាមួយរយៈចុងក្រោយនេះមានបងប្អូនយើងគាត់ធ្វើការឲ្យ chat មកខ្ញុំច្រើនពាក់ព័ន្ធនឹងការសុំរៀនពីបច្ចេកទេសពីការចិញ្ចឹមមាន់ស្រែនេះបងប្អូនបាទអឺសូមជម្រាបប្រាប់បងប្អូនដែរថាខ្ញុំអត់មានបាក់ធ្វើការបើកបរិញ្ញាយកលុយទេបងប្អូនអ្វីដែលខ្ញុំមានខ្ញុំធ្វើការចែកម្លែកតាម channel YouTube ក៏ដូចជាតាម page អស់ហើយបងប្អូនហើយតែអ្វីសំខាន់ខ្ញុំក៏នៅតែចំណេះដឹងក៏ខ្ញុំក៏នៅមានកម្រិតដែរបងប្អូនព្រោះថាមួយថ្ងៃមួយថ្ងៃខ្ញុំធ្វើការសិក្សាស្រាវជ្រាវជាបន្តបន្ទាប់ដែរបងប្អូនបើមានអ្វីនឹងថ្មីខ្ញុំនឹងធ្វើការចែកម្លែកជាបន្តបន្ទាប់ទៀតព្រោះថាខ្ញុំមិនដឹងថាបរិញ្ញាបងប្អូនដោយវិធីណាទៀតដោយសារខ្ញុំអ្វីដែលខ្ញុំចែកម្លែកចំណេះដឹងខ្ញុំខ្ញុំធ្វើការចែកម្លែកអស់ហើយក្នុង channel YouTube ក៏ដូចជា page Facebook របស់ខ្ញុំអញ្ចឹងណាបងប្អូនបាទខ្ញុំមិនមានលាក់បាំងអីបងប្អូនបាទប៉ុន្តែអ្វីដែលសំខាន់នោះយើងខ្ញុំក៏កំពុងតែធ្វើការសិក្សាស្រាវជ្រាវជាបន្តបន្ទាប់ទៀតដែរបងប្អូនមានអ្វីថ្មីខ្ញុំនឹងធ្វើការចែកម្លែកបងប្អូនជាបន្តបន្ទាប់ទៀតដោយសារចំណេះដឹងបងប្អូនទលំទលាយខ្លាំងបើសិនបើសិនជាយើងនៅតែចង់បានចំណេះដឹងយើងត្រូវតែសិក្សាស្រាវជ្រាវហើយរាល់ចំណេះដឹងដែលបងប្អូនយើងធ្វើការចែកម្លែកតាម Facebook ក៏ដូចជាតាម YouTube ទលំទលាយខ្លាំងបងប្អូនយើងត្រូវតែយកចំណេះដឹងទាំងអស់ហ្នឹងយើងដឹងហើយយើងយល់ហើយអញ្ចឹងបងប្អូនយើងយកមកធ្វើការអនុវត្តតាមតំបន់តាមកន្លែងរបស់យើងនីមួយៗទៀតណាព្រោះថាបរិបទវាអាកាសធាតុក៏ដូចជាបរិយាកាសវាខុសគ្នាអញ្ចឹងបងប្អូនបាទ អើយពួកបទពិសោធន៍របស់ខ្ញុំខ្ញុំបានចំណេះដឹងទាំងអស់ហ្នឹងហើយខ្ញុំធ្វើការដកផ្សោតក្នុងចំនួនណាមួយអញ្ចឹងណាអ្វីដែលខ្ញុំធ្វើបានផលល្អកន្លងមកខ្ញុំធ្វើការបន្តធ្វើប៉ុន្តែអ្វីដែលខ្ញុំចង់បានចំណេះដឹងថ្មីថ្មីទៀតខ្ញុំធ្វើការដកការប្រសពក្នុងចំនួនមាន់ខ្ញុំណាមួយអញ្ចឹងបងប្អូនដើម្បីរកចំណេះដឹងថ្មីថ្មីបាទអឺមិនថាយើងមេរៀនដាក់មកទាំងអស់អញ្ចឹងអូយើងធ្វើដូចគ្នាទាំងអស់ហើយបងប្អូនវាតាមកន្លែងតាមបរិស្ថានតាមអាកាសធាតុតាមតំបន់ផ្សេងផ្សេងគ្នាបងប្អូនតំបន់ខាងខ្ញុំតំបន់ទំនាបកណ្ដាលអញ្ចឹងណាបងប្អូនវាអាកាសធាតុរៀងមានក្តៅមានត្រជាក់អញ្ចឹងបងប្អូនបើសិនជាបងប្អូននៅខាងខ្ពង់រាបវាអាចត្រជាក់ចំណឹងអញ្ចឹងបងប្អូនបាទវាអាកាសធាតុផ្សេងផ្សេងគ្នាសំខាន់យើងធ្វើការដកការប្រសោតក្នុងចំនួនណាមួយទើបយើងបានផលល្អអញ្ចឹងបងប្អូនបាទហើយរាល់ថ្ងៃនេះខ្ញុំក៏ធ្វើការរៀនដែរបងប្អូនរៀនតាមអនឡាញរៀនតាម YouTube តាម Facebook អ្វីដែលសំខាន់យើងធ្វើការនៅទុករាល់គន្លឹះល្អល្អហ្នឹងដើម្បីយើងយកមកធ្វើការដកផ្សោតមាន់យើងក្នុងចំនួនណាមួយអញ្ចឹងបងប្អូនបាទរាល់ចំណេះដឹងដែលលោកគ្រូលោកគ្រូទាំងអស់គាត់ធ្វើការចែករំលែកអឺល្អមែនតើបងប្អូនខ្ញុំយរុំក្នុង page ក៏ដូចក្នុង channel YouTube មួយណាក៏មិនសូវជារំលងខ្ញុំដែរខ្ញុំតាមដានហើយក៏ខ្ញុំអរគុណគាត់ដែរដែលធ្វើការចែករំលែកកន្លងកន្លងមកបងប្អូនព្រោះថាខ្ញុំបានចំណេះដឹងច្រើនពីលោកគ្រូលោកគ្រូដែលគាត់ធ្វើការចែករំលែកកន្លងមកបាទបាទសួរបងប្អូនអរគ្នាអឺមួយរយៈចុងក្រោយខ្ញុំសង្កេតឃើញថាមានការផុសផុលចិញ្ចឹមមាន់ស្រែច្រើនមែនតើបងប្អូនមិនថាបងប្អូនយើងតាមស្រុកស្រែចំការតាមជនបទបងប្អូនបងប្អូនយើងនៅជាប់ក្រុងក៏គាត់ធ្វើការចិញ្ចឹមហើយគាត់ធ្វើការ chat មកចែកមេបាពូជក៏ដូចជាចែកកូនពីខ្ញុំបងប្អូនបាទបាទជាការល្អមែនទែនបងប្អូនព្រោះថាការចិញ្ចឹមមាន់ស្រែនេះគឺជាមុខរបរសាមញ្ញតែយើងអាចទទួលផលពីការចិញ្ចឹមហ្នឹងបានជាប្រចាំដែរបងប្អូនបាទហើយមួយទៀតអ្វីដែលសំខាន់នោះយើងត្រូវតែចេះរៀបចំកម្មវិធីផលិតបងប្អូនអឺបងប្អូនមានទីតាំងតូចក៏យើងអាចផលិតបានដែរបងប្អូនចំពោះការចិញ្ចឹមមាន់ស្រែនេះបាទយើងរៀបចំយ៉ាងណាធ្វើឲ្យយ៉ាងណាឲ្យមានលក្ខណៈជាវិលជុំអញ្ចឹងបងប្អូន10ថ្ងៃឬមួយក៏ខែយើងអាចមានមាន់លក់20ទៅ30ក្បាលអញ្ចឹងបងប្អូនបាទចំពោះការងារប្រចាំថ្ងៃរបស់យើងយើងធ្វើលក្ខណៈជាធម្មតាប៉ុន្តែយើងបន្ថែមមុខរបរមួយទៀតពាក់ព័ន្ធនឹងការចិញ្ចឹមមាន់ស្រែនេះគឺជាចំណូលបន្ថែមរបស់យើងបងប្អូនបាទហើយថ្ងៃក្រោយបើសិនជាយើងធ្វើការចិញ្ចឹមកើតច្រើនណាបងប្អូនបាទយើងអាចបរិចទៅលក្ខណៈទ្រង់ទ្រាយមធ្យមបានបងប្អូនព្រោះថាទីផ្សារអឺមាន់ស្រែបច្ចុប្បន្ននេះបងប្អូនមិនថាមេបាពូជមិនថាកូនមិនថាមាន់សាច់ទេបងប្អូនមានទីផ្សារល្អមែនទែនឲ្យតែបងប្អូនផលិតបានជាប្រភេទមាន់ស្រែសុទ្ធចឹងបងប្អូនបាទបាទជំរាបសួរបងប្អូនអរគ្នាមានបងប្អូនយើងមួយចំនួនគាត់ធ្វើការសាកសួរខ្ញុំពាក់ព័ន្ធនឹងកូនមាន់គាត់អាយុ2សប្2 3សប្តាហ៍ហ្នឹងមានបញ្ហាទន់ជើងច្រើនណាបងប្អូនបាទអឺសូមជម្រាបប្រាប់បងប្អូនមួយដែរពាក់ព័ន្ធនឹងបញ្ហាកូនមាន់ទន់ជើងច្រើននេះបងប្អូនអាចសង្កេតមើលតើកូនមាន់យើងមានបញ្ហារីកឬមួយក៏អត់ចឹងបងប្អូនព្រោះថាកូនមាន់ណាបើសិនជាមានបញ្ហារីកបងប្អូនមិនថារាកទឹករាកស្កររាកត្នោតទេឲ្យតែមានបញ្ហារាកគឺកូនមាន់យើងចាប់ដើមទន់ជើងព្រោះថាការរាកនេះធ្វើឲ្យកូនមាន់បាត់បង់នៅជាតិទឹកច្រើនអញ្ចឹងបងប្អូនបាទហើយមួយទៀតពាក់ព័ន្ធនឹងកម្ដៅបងប្អូនក៏អាចធ្វើឲ្យកូនមាន់យើងទន់ជើងដែរបាទហើយកូនមាន់អាយុ2 3សប្តាហ៍នេះនៅតែត្រូវការកម្ដៅបងប្អូនប៉ុន្តែគ្រាន់តែយើងមិនបាច់ប្រើជាអំពូលភ្លើងភ្លើងលក្ខណៈ24ម៉ោងលើ24ម៉ោងបងប្អូនគ្រាន់តែយើងធ្វើការបាំងបិទវាឲ្យមានភាពកក់ក្ដៅធ្វើកូនមាន់យើងក៏មានសុខភាពល្អទៅតាមនឹងដែរបងប្អូនបាទបាទតែមួយទៀតពាក់ព័ន្ធនឹងក្លិនបងប្អូនបានទៅដល់លាមកនៅក្រោមទ្រុងបើសិនជាយើងមិនបានធ្វើអនាម័យឲ្យបានញឹកញាប់ទេពេលដែលយើងធ្វើការបាំងបិទវាហុំហវាហឹបបងប្អូនធ្វើឲ្យលាមកឈួលឡើងលើក៏ធ្វើឲ្យមាន់កូនមាន់យើងអាចមានបញ្ហាទន់ជើងដែរអញ្ចឹងបានកូនមាន់បងប្អូននៅលើទ្រុងធ្នើក៏ដោយបងប្អូនទៀមទាឲ្យបងប្អូនធ្វើអនាម័យឲ្យបានញឹកញាប់ដើម្បីការពារពាក់ព័ន្ធនឹងក្លិនមួយចំនួនធ្វើឲ្យកូនមាន់យើងខ្សោយទៅតាមនឹងដែរបងប្អូនបាទបាទមួយទៀតពាក់ព័ន្ធនឹងចំណីបងប្អូនចំណីដើរតួសំខាន់ណាបងប្អូនអឺដើម្បីឲ្យកូនមាន់យើងមានសុខភាពល្អចំពោះចំណីត្រូវតែមានវីតាមីននិងប្រូតេអ៊ីនគ្រប់គ្រាន់ណាបងប្អូនអឺក្នុងនោះដែរបងប្អូនគួរតែបន្ថែមប្រភេទម្សៅថាជាតិរ៉ែខ្លះដើម្បីជំនួយដល់ឆ្អឹងកូនមាន់យើងបងប្អូនបាទដើម្បីឲ្យកូនមាន់យើងមានសុខភាពល្អធំលូតលាស់លឿនអញ្ចឹងណាបងប្អូនបាទប បាទសួរបងប្អូនអរគ្នាពាក់ព័ន្ធនឹងការចិញ្ចឹមមាន់ស្រែបើសិនជាយើងរៀបចំត្រូវបងប្អូនអាចឲ្យទាញចំណូលជាប្រចាំខែបានពីការចិញ្ចឹមមាន់ស្រែបងប្អូនប៉ុន្តែអ្វីសំខាន់នេះចំណូលយើងបានតាមលក្ខណៈដែលយើងធ្វើការចិញ្ចឹមបងប្អូនតាមចំនួនមាន់ដែលយើងចិញ្ចឹមហើយយើងផលិតបានក្នុងមួយខែមួយខែបានចំនួនប៉ុណ្ណាប៉ុណ្ណាយើងកណនាទៅយើងឃើញបើសិនជាយើងគោលបំណងយើងចាប់ឃើញគេធ្វើបានរាប់ពាន់ដុល្លារអញ្ចឹងបងប្អូន អូគេធ្វើយូរណាស់មកហើយបទពិសោធន៍ចំណេះជំនាញរបស់គេគេធ្វើគេដឹងតាក់តិចអស់ហើយបងប្អូនអ្វីដែលសំខាន់ចំពោះបងប្អូនថ្មីថ្មីខ្ញុំធ្វើការលើកចិត្តបងប្អូនចាប់ដើមពីដើមទុនតិចតួចទេបងប្អូនព្រោះថាពេលវេលាយើងនៅវែងឆ្ងាយបើសិនជាយើងមានបទពិសោធន៍ច្រើនយើងមានម៉ូយក្នុងដៃហើយយើងចិញ្ចឹមមាន់អឺអត្រាភាគរយរស់ច្រើនហើយថ្ងៃក្រោយយើងអាចបរិចធំបានបងប្អូនធ្វើយ៉ាងណាចិញ្ចឹមពីតូចៗនឹងឲ្យមាន់រស់ឲ្យបានច្រើនភាគរយសិនបងប្អូនតាមរយៈការយើងថែទាំយើងតាមដានសុខភាពវាបងប្អូនហើយបងប្អូនកុំខ្លាចចំណាយឧទាហរណ៍ថាបើសិនជាយើងចាំកូន50 60ក៏ដោយបងប្អូនយើងត្រូវតែធ្វើវ៉ាក់សាំងឲ្យទៀងទាត់តាមដានសុខភាពវាឲ្យបានជាប្រចាំអញ្ចឹងបងប្អូនយើងធ្វើពីទូចបានផលល្អហើយថ្ងៃក្រោយទៅយើងធ្វើការបរិចធំទៅយើងមានបទពិសោធន៍យើងអាចឃុំក្រងមាន់យើងឲ្យបានល្អពីមួយវល់ទៅមួយវល់អឺអាចលក់បានចំណេញនៅលើទីផ្សារហើយថ្ងៃក្រោយទៅយើងអាចកលដើមយើងអាចពង្រីកទៅលក្ខណៈកសិដ្ឋានមធ្យមឬមួយក៏ធំបានបាទហ្នឹងហើយបងប្អូនអរគ្នាពាក់ព័ន្ធនឹងអត្ថប្រយោជន៍ទ្រុងដែលយើងធ្វើការចាក់សាបផ្ទៃបាតក្រោមបងប្អូនគឺល្អមែនតែនពេលដែលយើងធ្វើការបញ្ចេញមាន់អស់បងប្អូនយើងធ្វើការលាងសម្អាតអនាម័យគឺលក្ខណៈថាឲ្យមក clean ដូចឲ្យថ្មីអញ្ចឹងបងប្អូនទើបយើងបញ្ចូលមាន់ថ្មីមកมันមានជាបញ្ហាឲ្យពាក់ព័ន្ធជំងឺដំណទ្រុងបងប្អូនយើងសង្កេតមើលទ្រុងថ្មីថ្មីយើងចិញ្ចឹមមាន់អត់ឈឺទេបងប្អូនហើយបើសិនជាយើងចិញ្ចឹមដោយមិនបានលាងទ្រុងតែពី3វល់ប្រកាសជាមានបញ្ហាមាន់ឈឺច្រើនពីជំងឺដំណទ្រុងនេះបងប្អូនបាទបាទសូមបងប្អូនអរគ្នាបាទកូនមាន់យើងធ្លាក់ជាបន្តទៀតបងប្អូនធ្លាក់មួយសានេះបានមួយវល់វា200បងប្អូនបាទក៏ប៉ុន្តែយើងបែងចែកទៅជាពីរម្ចាស់បងប្អូនបាទមួយម្ចាស់ទៀតនោះ100ទៅខាងអឺទីរួមស្រុកស្អាងបងប្អូនគាត់យកមកស្ងួតរោមហើយ100ដែរខ្ញុំថែទាំទុកមួយសប្តាហ៍ជូនបងនៅខាងកោះធំបងប្អូនបាទគាត់យកអាយុមួយសប្តាហ៍ចំនួន100គ្រាប់ដែរបាទអឺសូមជម្រាបប្រាប់បងប្អូនមួយដែរពាក់ព័ន្ធនឹងកូនមាន់ដែលមានសុខភាពល្អនេះវាគប់សោះវាមានកត្តារួមផ្សំជាច្រើនបងប្អូនបាទទី1ពាក់ព័ន្ធនឹងមេបាពូជដែលមានសុខភាពល្អទី2ពាក់ព័ន្ធនឹងការប្រកាត់ពូជហ្នឹងអឺទី3ពាក់ព័ន្ធនឹងការប្រើប្រាស់ទូភ្ញាស់បាទទីពាក់ព័ន្ធនឹងទូភ្ញាស់តផ្ទាល់តែម្ដងបងប្អូនបាទអឺកូនមាន់ញាស់មកគឺមានសុខភាពល្អបាច់សិតស្អាតបាទទីមួយទៀតពាក់ព័ន្ធនឹងបានកូនមាន់ល្អហើយយើងត្រូវចេះថែទាំទៀតកម្ដៅមួយសប្តាហ៍ពីរសប្តាហ៍3សប្តាហ៍រហូតដល់មាន់យើងមាន់ធំមាន់ជំទង់មាន់ធំហ្នឹងបានចូលលក់ទៅលើទីផ្សារអញ្ចឹងបងប្អូនយើងត្រូវតែមានការយល់ដឹងពាក់ព័ន្ធនឹងការចិញ្ចឹមណាទើបយើងទទួលបានផលល្អបាទបាទជួងបងប្អូនភាពបាទថ្ងៃដែរខ្ញុំធ្វើការបង្ហាញកូនមាន់ខ្ញុំនេះដែរមកវល់វានេះបងប្អូនមកវល់នេះខ្ញុំបំបីធ្វើអូជា4ខុកបងប្អូនមកវល់នេះមានចំនួន250ក្បាលបងប្អូនប្រមាណនេះវាមានអាយុវា28 29ថ្ងៃថ្ងៃហ្នឹងបងប្អូនបាទអឺចំពោះកូនមាន់ក្នុងដំណាក់កាលនេះគឺជាដំណាក់កាលដែលយើងត្រូវធ្វើវ៉ាក់សាំងបងប្អូនបាទអូយើងត្រូវថែទាំសុខភាពឲ្យបានល្អនៅក្នុងដំណាក់កាលនេះកូនមាន់កំពុងតែលូតលាស់លឿនអញ្ចឹងថែទាំសុខភាពវាឲ្យបានល្អដើម្បីយើងធ្វើការសាំងអឺសូមជម្រាបបងប្អូនដែរកូនមាន់នេះដែរខ្ញុំអឺធ្វើអតាំង3ដងបងប្អូនបាទវ៉ាក់សាំងទី1ខ្ញុំធ្វើវ៉ាក់សាំងច្រាស់បងប្អូនបាទនៅអាយុមួយសប្តាហ៍ដំបូងហើយបន្ទាប់មកខ្ញុំធ្វើវ៉ាក់សាំងកុំរ៉ូបាទហើយនៅ3សប្តាហ៍ខ្ញុំធ្វើវ៉ាក់សាំងអឺជួសខ្លាបងប្អូនបាទនៅតែប្រហែលថ្ងៃទៀតទេបងប្អូនខ្ញុំចាប់ដើមធ្វើវ៉ាក់សាំងអសំតរូបហើយមិនអាចជាមួយខែទៀតទេមួយខែ5ថ្ងៃចាប់ដើមធ្វើវ៉ាក់សាំងអសំតរូបហើយបាទក្រោយពីខ្ញុំធ្វើវ៉ាក់សាំងអសំតរូបហើយខ្ញុំនឹងធ្វើការតម្លាក់ទៅក្នុងកាមណាបងប្អូនបាទអូពីទូទៅតាមបទពិសោធន៍របស់ខ្ញុំនៅប្រាំងតាមខែជាងតាមខែយ៉ាងយូរខែ10ថ្ងៃខ្ញុំធ្វើការតម្លាក់ហើយព្រោះទៅភាសាខ្ញុំអាចនឹងខែទាំលើទ្រុងធ្នើហ្នឹងយ៉ាងហោចណាស់ក៏បាន45ថ្ងៃដែរបងប្អូនទៅ50ថ្ងៃគឺល្អមែនទែនហើយចំពោះកុមារ អឺពាក់ព័ន្ធការចិញ្ចឹមមាន់មិនថារដូវប្រាំងរដូវវស្សាបងប្អូនយើងត្រូវតែធ្វើវ៉ាក់សាំងឲ្យបានគ្រប់ចំនួនណាបាទទើបយើងមានសុវត្ថិភាពខ្ពស់គួរសមនឹងយើងធ្វើអនាម័យជីវសុវត្ថិភាពបាទតែថែទាំកម្ដៅទឹកចំណីនិងអនាម័យនឹងកូនមាន់គឺល្អខ្លាំងបងប្អូនបាទហើយទន្ទឹមនេះក៏យើងចេះប្រើប្រាស់ថ្នាំក៏ដូចជាវីតាមីនមួយចំនួនដើម្បីឲ្យជំនួយកម្លាំងឲ្យកូនមាន់ត្រជាក់ខ្លួនកូនមាន់ស៊ីចំណីបានច្រើនអញ្ចឹងបងប្អូនបាទបាទអរគុណបងប្អូនទាំងអស់គ្នាមែនទែន តែតែងតែតាមដានគ្រប់គ្រងរាល់ page ក៏ដូចជា YouTube ម៉ានិកាចិញ្ចឹមក៏ដូចខ្ញុំមនត្រៃកន្លងមកបងប្អូនបាទបាទសូមបងប្អូនទាំងគ្នាបាទថ្ងៃនេះខ្ញុំធ្វើការបង្ហាញទស្សនវិជ្ជាទាំងស្រុងនៅក្នុងរោងស្អំកូនមន់របស់ខ្ញុំបងប្អូនបាទអឺកូនមន់ខ្ញុំនេះដែរទាំងទៅទាំងធំបងប្អូនជិតមក800ក្បាលជាងបងប្អូនបាទគាត់តែមានម្ចាស់ហើយបងប្អូនបាទថ្ងៃនេះខ្ញុំចាប់ដើមមកធ្វើអនាម័យខាងក្រោមផ្ទៃបាតត្រង់បងប្អូនបាទ អឺចំពោះការធ្វើអនាម័យដើម្បីបញ្ជៀសបាននៅបញ្ហាមួយចំនួនពាក់ព័ន្ធនឹងបញ្ហាផ្លូវដង្ហើមបងប្អូនបាទមិនថារដូវប្រាំងរដូវវស្សាបងប្អូនគឺយើងត្រូវតែមានវិធានការអនាម័យទៅលើប្រមាណពាក់ព័ន្ធនឹងផ្ទៃខាងក្រោមនៃបាតទ្រុងបងប្អូនបាទបើយើងមិនបានធ្វើអនាម័យឲ្យបានដល់ដល់នេះមានបញ្ហាឲ្យជួក្លិនឡើងធ្វើឲ្យប៉ះពាល់ផ្លូវដង្ហើមច្រើនអញ្ចឹងបងប្អូនបាទហើយប្រមាណចំណៃទឹកនិងអនាម័យបានល្អពីប្រមាណជាក់ស្ដែងប្រមាណប្រភេទល្អខ្លាខ្លំ គូផ្សំជាមួយនឹងមេបាពូយើងនឹងមានសុខភាពល្អត្រាស់បងប្អូនបាទកូនមងខ្ញុំទាំងអស់នេះវា800ក្បាលជាងបងប្អូនសុទ្ធតែមានម្ចាស់ហើយបាទអូតាំងពីអាយុ21ថ្ងៃដល់អូតាំងពីតម្លាក់ពីទូភ្លាមមកស្ងួតរោមនេះតម្លាក់ពីទូភ្លាមមកស្ងួតរោមហ្នឹងបងប្អូនបាទទៅមានម្ចាស់ហើយល្ងាចហ្នឹងបងប្រុសគាត់មកយកគាត់បាទ បាទហើយអានេះទុក21ថ្ងៃបាទយើងធ្វើការផ្ញើចេញអញ្ចឹងបងប្អូនបាទសិតតែមានម្ចាស់ហើយគុណមន់នេះបាទដល់តែថ្ងៃចាប់ផ្ញើជូនដល់នៅយើងបងប្អូនបាទអូសរុបទាំងអស់ហ្នឹងវា800ក្បាលជាងបងប្អូនបាទចំពោះគុណមន់បាទ21ថ្ងៃយើងធ្វើការផ្ញើចេញតែម្ដងបាទបាទហ្នឹងហើយបងប្អូនអរគ្នាបាទពាក់ព័ន្ធនឹងការតម្លាក់កូនមន់នៅថ្ងៃដំបូងនេះ ទាមទារឲ្យយើងធ្វើការក្រាមកាមឲ្យបានក្រាស់បន្តិចបងប្អូនមិនថារដូវប្រាំងក៏ដូចជារដូវវស្សាដែរព្រោះថានៅក្នុងដំណាក់កាលនេះកូនមន់ត្រូវការកម្ដៅចាំបាច់អញ្ចឹងណាបាទបាទនេះបងប្អូនអរគ្នាបាទមេថ្មីរបស់ខ្ញុំចាប់ដើមធ្លាក់ពងហើយបងប្អូនតែពងយើងនេះពងថ្មីយកអត់ភ្ញាស់ហើយបងប្អូនបាទយកអត់ភ្ញាស់ទេព្រោះថាវាតូចពេកអឺចំពោះបទពិសោធន៍របស់ខ្ញុំខ្ញុំធ្វើការអឺភ្ញាស់ តពីសាទី3សាទី4កាន់តែល្អព្រោះថាពងសាទី1នេះអត្រាដែលញាស់ហ្នឹងក៏វា50 60%ដែរបងប្អូនបាទសាទី1បានតែបើវាចាប់ជន់គឺវាមានមានជីវិតដែរអញ្ចឹងណាបាទហើយប៉ុន្តែតាមបទពិសោធន៍របស់ខ្ញុំកន្លងមកពងសាទី3បាទខ្ញុំធ្វើការដាក់ញាស់អញ្ចឹងណាបាទអូយរួមខ្ញុំសម្រាំងមួយវគ្គនេះសម្រាំងមេទឹកមាសច្រើនបាទស្គួយទឹកមាសច្រើន ស្គួយទឹកមាសហើយនឹងស្គួយកម្មភាគច្រើនអញ្ចឹងណាបងប្អូនបាទគឺការជ្រើសប្រភេទអមន់ស្រែយកមកចិញ្ចឹមនិយាយរួមតាមចំណង់ចំណូលចិត្តយើងដែរបងប្អូនបាទបងប្អូនស្រឡាញ់ប្រភេទសំពៅច្រើនក៏បងប្អូនយកប្រភេទសំពៅទៅប៉ុន្តែនៅកសិដ្ឋានរបស់ខ្ញុំគឺខ្ញុំផ្ដោតទៅលើស្គួយភាគច្រើនបងប្អូនក៏មានសំពៅដែរក៏ប៉ុន្តែខ្ញុំស្រឡាញ់ស្គួយភាគច្រើនបាទស្គួយហើយមេទឹកមាសនេះក៏គីឡូធ្ងន់ដែរបងប្អូននេះ អឺទម្ងន់សុទ្ធរបស់វា17 18ហើយបច្ចុប្បន្ននេះអាហ្នឹងវាអត់តធ្លាក់ពងអាមីមួយហ្នឹងប៉ុន្តែទម្ងន់សុទ្ធវានេះខ្ញុំចូលមកមើលបាទទម្ងន់សុទ្ធវា18បងប្អូន18កន្លះផងហើយបាទគូដៃជើងដងខ្លួនអីភាពរហ័សរហួននេះគឺមានមួយសេតហ្មងបាទគូនេះសិតតែមេក្រម7នេះមេ7បងប្អូនបាទក៏គីឡូក្រាស់ក្រាស់ដែរបងប្អូនបាទទាខ្នងក៏ក្រាស់ដែរហើយបាក៏ដូចគ្នាដែរគឺខ្ញុំសម្លាញ់យកមកវល់នេះគឺ ស្អាតមែនតើបងប្អូនបាទអានេះចូលដល់ខែ3ចន្លោះខែ3ខែ4ហ្នឹងយើងចាប់ផ្ដើមបានអឺកូននេះណាបងប្អូនបាទបានកូនហើយខ្ញុំនឹងសម្រាំងទុកមេអឺតាមអបសរបស់ខ្ញុំកន្លងមកមេគឺខ្ញុំជ្រើសយកក្នុងកសិដ្ឋានខ្ញុំផ្ទាល់អញ្ចឹងត្រូវបាខ្ញុំយកពូពីកសិដ្ឋានផ្សេងមកបាទដូចស្គួយទឹកមាសឡាយម៉ៅកម្មនេះបាទបងប្អូនគីឡូសិតធំធំហ៎បាទខ្នងក្រាស់ ហើយបាមកណាខ្នងក្រាស់បែបនេះហើយគឺកូនកាត់មកគឺគីឡូធំហ្មងថ្ងៃក្រោយទៅបងប្អូនបាទគឺគីឡូវាធ្ងន់ណាបាទអូចំពោះបទពិសោធន៍របស់ខ្ញុំការសម្រាំងវិបាកពូគឺខ្ញុំយកមកសេតមកបងប្អូនតាំងពីសុខភាព តាំងពីពូជពងយើងដឹងប្រវត្តិវាពូជមេបាវាមេបាវាគឺសុខភាពល្អតាំងពីអឺពីរួមពូជវាសុខភាពល្អតាំងពីដើមមកអញ្ចឹងណាបងប្អូនបាទទើបយើងយកឡើងទៅមេបាពូជបានល្អព្រោះថាការសម្រាំងមេបាពូជនេះបងប្អូនដឹងស្រាប់ហើយយើងចំណាយអស់ច្រើនណាស់ដូចងំបានឡើងមេបាពូជយើងប្រើពេលយើងនិយាយថាតាំងពីកូនរហូតទៅដល់មន់នឹងធ្លាក់ពងហ្នឹងវាចន្លោះពី5ខែកន្លះទៅ6ខែអាហ្នឹងយើងអាចបានកូនវាមកវិញអញ្ចឹងណាបងប្អូនបាទហើយបើយើងសម្រាំងពូជមិនបានល្អពូជឈឺច្រើនក៏យើងមិនងាយយើងយកកូនមកចិញ្ចឹមដែរបងប្អូនបាទយើងយើងគិតមើលបើយើងចិញ្ចឹមដៃយើងមិនបានល្អផងតើឲ្យអ្នកផ្សេងឲ្យកសិករដូចគ្នាដែលខ្លះគាត់មិនសូវមានបទពិសោធន៍យកចិញ្ចឹមមិនរស់អញ្ចឹងណាបងប្អូនបាទបាទអរគុណបងប្អូនទាំងអស់គ្នាចុងក្រោយសូមគោរពជូនពរបងប្អូនសុខសប្បាយនិងសំណាងល្អបាទហ្នឹងហើយបាទសូមបងប្អូនគ្នាបាទថ្ងៃដែរខ្ញុំធ្វើការចេញកូនមន់ចំនួន300គ្រាប់បងប្អូនបាទកូនមន់ដែរគឺអាយុ21ថ្ងៃបងប្អូនដូចធ្វើវ៉ាក់សាំងបាន3ដងបាទកូនមន់21ថ្ងៃយើងចេញបាន140គ្រាប់បងប្អូនបាទហើយខាងនេះដែរមួយសប្តាហ៍បាទចេញមួយសប្តាហ៍100គ្រាប់ហើយ21ថ្ងៃហ្នឹង180គ្រាប់ចឹងវាបាន280គ្រាប់ដែរបងប្អូនហើយណាអឺទៅនិយាយថាបងប្អូនដែរថាកូនមន់យើងចេញយើងរកចេញសប្តាហ៍បងប្អូនបាទដោយមានការកំងជាបន្តបន្តបច្ចុប្បន្ននេះខាងខ្ញុំជាប់ទទួលកក់ហ្នឹងទៅដល់ខែ5បងប្អូនដើមខែ5បាទអឺតាមអាយុកូនមន់បាទហ្នឹងហើយជាប់ទទួលកក់បងប្អូនយើងដល់ដើមខែ5បងប្អូនបាទបាទមួយទៀតក៏សូមអធិស្ឋានចំពោះបងប្អូនដែលធ្វើការ chat មកកំងកូនមន់អញ្ចឹងបងប្អូនអឺកំងបច្ចុប្បន្ននេះភ្លាមភ្លាមអត់តបានទេបងប្អូនដោយសារខាងខ្ញុំនេះជាប់គេបាទជាប់គេទៅដល់ចុងខែ4ណាបងប្អូនដើមខែ5បាទចុងខែ4ដើមខែ5បានតនេបាទ